sa thung samadhi cầm bay ri mi nâng cái đây ca ma nhóm ai vong về nông vô ta sang xa sập tới ca na ban sao tai tục và khăn ông beli kiri nikim kana sum kerap thai kum pusang grup thana nukram prathera nutera grup agiti sekara pung pung nâng sum thưa thực đề rộp an chụp pung bốc mai mình nhiều của ông bong ôn nhiệt tình đàn và đại được khăn ông beli kiri ni bốc mai bong ôn đôi chia chia sai cả na của ông sọc sờ bài chia niaที่tiền bài ngàyนี้ខ្ញុំប្រកាសណាខ្ញុំបាទសូមចង់លើកយកអំពីរបៀបនៃការស្មូតកំណាព្យខ្លះចំណេះដឹងបន្តិចបន្តួចទៀតបាទអាចថាយកផ្សំគ្នាណាស្លផ្សំគ្រឿងផ្សំគេខ្លះផ្សំខ្ញុំខ្លះទៅផ្សំឯនេះខ្លះផ្សំឯនោះខ្លះទៅបានជាវាឆ្ងាញ់ហើយទៀតបាទគេថាស្លផ្សំគ្រឿងនឹងគូយល់បាទមិនប្រកាសថាតើតែខ្ញុំទាំងអស់ទេទៀតបាទគេខ្លះបិចនេះដាក់នោះថែមអំបិលថែមម្រេចថែមស្ករប៊ីជីងទៅក៏គួរដល់ការពិសាអញ្ចឹងយ៉ាងណាមិញដូចជាការរៀនស្មូតកំណាព្យដែរខ្ញុំប្រាប់អំពីរបៀបនៃការធ្វើដង្ហើមឲ្យវែងពុកម៉ែបងប្អូនជាពិសេសបងប្រុសបងស្រីបងប្រុសបងស្រីទាំងអស់បើចង់បានសំឡេងវែងយើងរៀនកហឹមបើខ្ញុំនៅពីតូចខ្ញុំលេងហឹងទៅឲ្យហឹងហឹងហ្នឹងទៅអស់នេះថាយើងស្រូបខ្យល់ដកដង្ហើមចូលក្នុងពោះហើយបានយើងចាប់ផ្ដើមយើងបញ្ចេញប៉ុន្តែយើងទប់ធ្វើម៉េចឲ្យសំឡេងវែងអាហ្នឹងគេហៅថារបៀបធ្វើសំឡេងឲ្យបានវែងព្រោះពេលខ្លះយើងទៅរៀនសំឡេងយើងវាខ្លីវាអត់វែងទេដល់ពេលទៅស្មូតលះដូចថាវាផុតបាទផុតវាអត់វែងអញ្ចឹងបងប្អូនវិធីដែលបងប្អូនធ្វើសំឡេងឲ្យវែងគឺដូចខ្ញុំធ្វើអញ្ចឹងទី1គឺខ្ញុំរៀនកហឹមឬក៏យើងធ្វើអញ្ចឹងក៏បានចឹងណាយើងធ្វើម៉េចឧស្សាហ៍ព្យាយាមរាល់ព្រឹកបើអ្នកខ្លះគាត់ចូលទៅខឹមនៅក្នុងពីងបានគាត់ធ្វើដូចខ្ញុំអញ្ចឹងគាត់ខឹមឲ្យធ្វើម៉េចឲ្យដើមដង្ហើមវែងរៀនអាហ្នឹងរបៀបធ្វើឲ្យបានដង្ហើមវែងរៀនធ្វើឲ្យញឹកឲ្យញាប់រាល់ព្រឹករាល់ល្ងាចអញ្ចឹងទៅរៀនធ្វើទៅវានឹងបានដង្ហើមវែងហើយបងប្អូនបានដង្ហើមវែងហើយហ្នឹងគឺជារបៀបនៃការធ្វើឲ្យបានដង្ហើមវែងកហឹមនៅក្នុងពីងក្តីនៅក្នុងបន្ទប់ក្តីពេលយើងកហឹមឧស្សាហ៍ព្យាយាមកហឹមទៅយើងនឹងបានដង្ហើមវែងហើយគឺយើងដកដង្ហើមចូលមានន័យថាយើងដកដង្ហើមចូលទៅហើយយើងចាប់ផ្ដើមទប់ខ្យល់ហ្នឹងកុំឲ្យវាចេញមកដូចថាវាប្រឹងមកអស់យើងរៀនទប់ដង្ហើមហ្នឹងឲ្យមកតិចប្រឹងអត់
prang ọt mình ta prang tục á tục ở đằng hàm nâng tục cho nâng cầm ai bị tranh màu ọ chẳng dương nâng ro vị thi á riêng ro vị thi á bằng bổn riêng ro vị thi ta vị thi còn là thay nhóm prap bia mình đôi ở đây đã bom ôn phơi tê còn thay nhóm prap là bia nâng phần tay cả phơi bom ôn trừแต่ro vị thi thừa mấy đâm bay phơi đằng hàm về bà phơi đằng hàm về bà bom ôn đằng hàm về nhé thì smooth đằng ở rồi thì bà đoạt chết đoạt là ha ọ đoạt là ha ọ nâng bia bia đi cả phơi đằng hàm về bây bây giờ đằng hàm khlấy to tại dương che lui đây thay dương che lui lui đằng hàm á lui đằng hàm á cái này là để dương tự đọ lươn đặt ở lươn chẳng á bà đọ lươn á nên thà đọ đằng hàm nó ở lươn á rồi nhầm ưu tiên ho mùi bây giờ thà dương smooth tới việc ọc chảo á nhầm lược ưu tiên ho để thà dương ở tận nia chứ kiri nông về ai bàn dựng đọ nhá dựng đọ đằng hàm kiri nông sam patay anh cái đọ bà đây đà kiri nông nè sam patay cái đọ cái đọ lươn hai cái ăn lưới miền để sầm tay nơi cao về cao cái đằng thời gian đọ đằng hàm á cái riêng lui chứ nó lui người ta riêng lui đằng hàm bằng hàm dương clay á dương chơi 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 riêng lui đằng hàm cái này nè dương riêng chúng nó cho nó rất riêng nè bảo bồn dương đằng hàm clay dương chơi chơi lui cái bà trong này ba đằng hàm vé đôi nhom prap thì kháng đàm chân dương riêng của hầm á riêng thư mấy cái hầm mấy bàn về dương môn dương cái hầm những đọ đằng hàm đọ chui được không phù hợp ban dương ọt hay ban dương cái hầm màu cầm cái hầm khăng cái nào cái hầm khăngគឺយើងហាអស់ខ្យល់បងហាអស់ខ្យល់ពីអញ្ចឹងដង្ហើមខ្លីហើយវិធីទី2បើដង្ហើមយើងខ្លីយើងត្រូវចេះលួចរៀនលួចកន្លែងណាយើងដាក់ហើយយើងលះដកដូចខ្ញុំប្រាប់អីចឹងទៀតយើងដាក់ថាគ្រានងនេះសម្បតីអានឹងយើងដកដង្ហើមទៀតគ្រានងហ៎យើងអស់ហើយចោលអញ្ចឹងយើងត្រូវដកលួចដង្ហើមបន្តិចសម្បតីប៉ុន្តែខ្ញុំជឿជាក់ថាធ្វើដំបូងវាមិនល្អប្រសើរទេជួនកាលវាអាចនៅទង្វើនៃការធ្វើការអនុវត្តនោះវានៅរដប់អីចឹងណាប៉ុន្តែបងប្អូនជាយាមធ្វើម្ដងហើយម្ដងទៀតធ្វើម៉េចកុំឲ្យយើងលួចដង្ហើមនោះកុំឲ្យបញ្ចេញកាយវិការពេកឲ្យគេដឹងអញ្ចឹងណាគ្រានងសម្បតីនេះគេណាគេដកមើលទៅគឺគេអត់ចាប់អារម្មណ៍ថាយើងដកដង្ហើមតែគេរបៀបលួចដង្ហើមបាទលួចដង្ហើមលួចអញ្ចឹងយើងរកវិធីដោយខ្លួនឯងដែរបាទបងប្អូនបើសិនជាយើងអត់រកវិធីដោយខ្លួនឯងទេពិបាកតើតែខ្ញុំនៅតែឲ្យនិយមន័យមួយថាធ្វើអ្វីក៏ដោយបងប្អូនបើសិនជាយើងយកបេះដូងយើងយកទៅប្រើនៅក្នុងកិច្ចការងារអស់ហ្នឹងទទួលបានផលល្អបងប្អូនសូម្បីតែការស្មូតក៏ដោយយើងរៀនយកចិត្តទុកដាក់នៅក្នុងការអនុវត្តនឹងយើងស្ដាប់គេឲ្យច្រើនយើងសិក្សាឲ្យច្រើនទៅអាចនឹងធ្វើបានដូចគ្នាបងប្អូនត្រូវប្រកាន់ទស្សនៈមួយថាពេលខ្លះរឿងខ្លះគេធ្វើបានយើងក៏ធ្វើបានដែរបងប្អូនបាទមិនថាគេមានដងអីស្រេចហើយអីហើយអាហ្នឹងយើងដូចថាយើងហ្នឹងមើលងាយសមត្ថភាពខ្លួនឯងអញ្ចឹងបាទមើលងាយសមត្ថភាពខ្លួនឯងពេលខ្លះក៏ខ្ញុំមិនជាពូកែទេទៀតបាទប៉ុន្តែយើងរៀនដែរហ្នឹងរៀននឹងអស់គ្នារៀនទៅយើងចេះបើទោះបីជាមិនបាន 100% ដូចគេក៏យើងបានត្រឹម 60-70% ដែរបាទយើងរៀនកែលម្អទៅប៉ុន្តែពេលខ្លះ
តើតែយើងយកប្រទេសយកចិត្តទុកដាក់នោះឯងបាទបើសិនជាយើងមិនយកចិត្តទុកដាក់ទេអត់ស្ដាប់គេអត់មើលគេវាមិនងាយចេះទេវាអត់ងាយចេះទេបងប្អូនបាទវាអត់ងាយចេះណានៅក្នុងបាទពេលនេះគឺខ្ញុំចង់បញ្ជាក់អំពីរបៀបនៃការធ្វើដង្ហើមឲ្យវែងគឺត្រូវកហឹមដកខ្យល់ចូលក្នុងពុះហើយកហឹមមកធ្វើម៉េចទប់ចោលនឹងបាទទប់ចោលនឹងរៀនឲ្យញឹកធ្វើឲ្យញឹកឲ្យញយក្នុងពេលព្រឹកក្តីពេលល្ងាចក្តីទី2បើដង្ហើមយើងខ្លីយើងគួររៀនលួចដង្ហើមយើងមើលកន្លែងណាដែលយើងអាចដាក់បានយើងលួចបានអូខេអ្នកខ្លះក៏មិនប្រកាសថាដង្ហើមវែងដែរអ្នកចេះស្មូតនោះបាទប៉ុន្តែគេរៀនលួចដង្ហើមដូចខ្ញុំនិយាយអញ្ចឹងតែអ្នកខ្លះគេដង្ហើមគេវែងតែបាទដង្ហើមវែងណាសូម្បីតែខ្ញុំសូត្រតាមគេហ្នឹងក៏អត់រួចគេដែរប៉ុន្តែអាហ្នឹងបែបគេបែបយើងវាអញ្ចឹងណាមានន័យតែដូចខ្ញុំនិយាយពីខាងដើមតែតើតែដូចគេមិនមែនទេយើងរៀនលួចទៅទៀតបាទរៀនលួចដង្ហើមហ្នឹងទៅកន្លែងណាដែលយើងអាចដកដង្ហើមបានដាក់បានយើងលះបាទយើងលះការដកដង្ហើមគឺយើងលះហ្នឹងមកអញ្ចឹងវាអត់ជាបញ្ហាទេបងប្អូនពុកម៉ែសម្រាប់ប្រកាសណាប្រសង់ព្រះអង្គដែលចង់សំខាន់គឺកយើងព្រោះហើយប៉ុន្តែគ្រាន់តែយើងអត់ស្គាល់នៃរបៀបខ្លះនៃការសម្ពោធក៏វាពិបាកដែរអញ្ចឹងហើយនេះគ្រាន់តែជាចំណែកមួយទេទៀតបាទអ្វីដែលខ្ញុំចេះអ្វីដែលខ្ញុំដឹងខ្ញុំក៏សិក្សាចេះពីម៉តពីគ្រូដែរចេះពីអ្នកគ្រូលោកគ្រូអ្នកគ្រូចេះពីអ្នកដែលមានអាជីពជំនាញខាងសម្ពោធខ្លះដែរគាត់ប្រាប់ហៅពីអញ្ចឹងទៅក៏យើងបានជាចំណេះដឹងដែរណាបងប្អូនមិនថាយើងនឹងទៅចេះអីកើតមកចេះទេមិនអញ្ចឹងទេអញ្ចឹងខ្ញុំអត់មានអីទេមានតែប៉ុណ្្នឹងឲ្យបងប្អូនជាយាមធ្វើតាមអ្វីដែលខ្ញុំប្រាប់ទៅនឹងមានលទ្ធផលល្អអញ្ចឹងខ្ញុំកណាមានតែប៉ុណ្្នឹងហើយខ្ញុំកណាសូមពេលពរកណាព្រះអង្គសូមមន្ត្រីសង្ឃគ្រប់ឋានានុក្រមសូមព្រះធេរានុធេរៈគ្រប់ព្រះអង្គសូមឲ្យព្រះអង្គមានសុខភាពល្អបរិបូរណ៍ដើម្បីចូលត្រង់នៅពុទ្ធសាសនានៅក្នុងគ្រប់ព្រះនោះហ្នឹងអស់កាលយូរវែងទៅព្រមទាំងជូនពរពុកម៉ែបងប្អូនទាំងអស់សូមឲ្យមានសុខភាពល្អបរិបូរណ៍ហើយកុំភ្លេចថែរក្សាសុខភាពខ្លួនឯងចំណីណារបស់ណាដែលគួរពិសាក៏ពិសាចោះរបស់ណាដែលមិនគួរមិនក៏សូមបាទកុំពិសាអីគឺសុខភាពរបស់យើងនៅមានធរៈនៅមានបន្ទុកបាទតទៅមុខទៀតអញ្ចឹងសូមឲ្យសម្រេចនៅការងារសុខបាទក្នុងក្រុមគ្រួសារគឺដំណើរទូចិត្តទូចងាយយ៉ាងណាក៏សូមឲ្យបានសេចក្តីសុខសេមសានបាទគ្រប់គ្នាតទៅខ្ញុំបាទខ្ញុំបាទសូមខ្ញុំកាន់ខ្ញុំបាទសូមអរគុណនិងអរគុណ